ថ្ងៃ15កើតនៅក្នុងខែកើតដឹកនោះមានមកសន្ធឹកមានច្រាំងមាត់ទន្លេមកគ្រាដំណាក់នៃព្រះមហាក្សត្រខ្មែរកុយគុនមកខារះមកប៉ប្រាំមាត់ច្រាំកុយគុនមកខារះមកប៉ប្រាំមាត់ច្រាំពិធីបុណ្យអុំទូសំពេងព្រះខែអអំបបផងដែរដែលខ្មែរបានសំរាំងទំនៀមហោឲ្យរំលឹកអំពីចំបងជើងទឹកយើងខ្លាំងមើលចាទុកជាប្រវត្តិជើងទឹកយើងខ្លាំងមើលចាទុកជាប្រវត្តិឬជាល្បែងកីឡានៃអតង្គពលកម្មឲ្យខ្មែរយើងចងចាំច្រាំងរះមូលពេញបរមីបំភ្លឺជនប្រស្រីអមនឹងប្រតិទិនផងណាចាញ់ចាំងភ្លឺផ្លែកពីពេញលើផ្ទៃមេឃាដល់ជាសញ្ញាប្រកាសជាតិយើងបានសុខសែងសានដល់ជាសញ្ញាប្រកាសជាតិយើងបានសុខសែងសដល់5កើតនៅក្នុងខែកើតដឹកនោះមានមកសន្ធឹកមានច្រាំងមាត់ទន្លេមកគ្រាដំណាក់នៃព្រះមហាក្សត្រខ្មែរកុយគុនមកខារះមកប៉ប្រាំមាត់ច្រាំកុយគុនមកខារះមកប៉ប្រាំមាត់ច្រាំពិធីបុណ្យអុំទូសំពេងព្រះខែអអំបបផងដែរដែលខ្មែរបានសំរាំងទំនៀមហោឲ្យរំលឹកអំពីចំបងជើងទឹកយើងខ្លាំងមើលចាទុកជាប្រវត្តិជើងទឹកយើងខ្លាំងមើលចាទុកជាប្រវត្តិឬជាល្បែងកីឡានៃអតង្គពលកម្មឲ្យខ្មែរយើងចងចាំច្រាំងរះមូលពេញបរមីបំភ្លឺជនប្រស្រីអមនឹងប្រតិទិនផងណាចាញ់ចាំងភ្លឺផ្លែកពីពេញលើផ្ទៃមេឃាដល់ជាសញ្ញាប្រកាសជាតិយើងបានសុខសែងសានដល់ជាសញ្ញាប្រកាសជាតិយើងបានសុខសែងសานthank you.
ច្រឡឹងសុំអូនកុំខឹងប្រឡឹងមាសមេស្រីអើយស្រីតូចច្រឡឹងសុំអូនកុំខឹងប្រឡឹងមាសមេតាមដាក់មិនអោយរំនឹងគេស៊ូនៅស៊ូនៅទុំនេប្រសិនមាសមេមិនឃើញរូបបងប្រសិនមាសមេមិនឃើញរូបបងប្រាន់ត្រៃ
សូមលាសិនហើយព្រមសិនបងអើយលាហើយបាយបាយ